សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំចង់រៀបរាប់អំពីការប្រើប្រាស់ពពួកអាវរត់សម្រោរៀងដែលចេញចកេះខ្លាំងសម្រាប់អ្នកដែលគាត់ចង់បានរៀងចកេះណាពីព្រោះអ្នកខ្លះរៀងគាត់គឺក្បាលពោះអត់មានរៀងស្អាតទេប៉ុន្តែគាត់អត់សូវមានរៀងចកេះអញ្ចឹងលើកនេះគឺចង់បង្ហាញអំពីអាកន្លែងខ្សែក្បាលចកេះនេះចា៎នឹងឲ្យពួកអីពួកអាចហត់ធម្មតាតម្លៃ10ដុល្លារហ្នឹងគឺគ្រាន់តែហត់អាយយើងធម្មតាតែនេះគឺពិសេសណាហើយសម្រាប់ការពាក់វិញអ្នកនរគ្នាគឺត្រូវប្រមូលខាងខ្លាណាមកខាងលើនេះខ្លាពណ៌សនេះណានឹងឲ្យប្រវត្តិមកខាងលើហើយបន្តមកចាំទាញរត់អាវដែលជារៀងអាវមូលនឹងសិនណាអូខេអញ្ចឹងក្រោយពីប្រើជាប្រភេទជែលដើម្បីរត់នៅក្បាលពោះនេះហើយក្រោយពីប្រើជែលនេះរត់នៅតាមបរិវេណក្បាលពោះនឹងរួចហើយកន្លែងណាដែលមានខ្លាញ់ដូចជាខ្លាញ់នៅកន្លែងលើតិចបន្តិចហ្នឹងណានឹងឲ្យអញ្ចឹងយើងប្រើជាមួយនឹងអាវរត់ហ្នឹងពាក់វាបន្ថែមពីលើណាចានេះគឺទាញប្រទេសវាមកវាមានជាបង់ស្អិតណាសម្រាប់បတ်ចឹងគីឡូនេះអ្នកស្គមខ្លាំងដូចជាគាត់គីឡូធំ40ជាងរហូតដល់គីឡូ90ក៏ពាក់ត្រូវដែរណាបន្តមកទៀតគឺយើងទាញអាខ្សែក្រវ៉ាត់ដែលនៅពីលើផ្ថែមយើងទាញខ្លាំងដើម្បីចឹងជារៀងចង្កេះណាចាអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានរៀងចង្កេះហ្នឹងរៀងខ្លាំងជាងហ្នឹងគាត់អាចទាញរៀងផុតខ្លាំងហ្នឹងទៅណាចានេះដោយសារតែប្រទេសនេះគឺវាលក្ខណៈគេហៅថាកន្លែងស្អិតស្អិតហ្នឹងគឺយើងបတ်រហូតបានដល់ព្រមកន្លែងនេះហ៎នេះព្រមនៅដល់គៀនណែហ្នឹងហើយអញ្ចឹងចង់បានរៀងចង្កេះប៉ុណ្ណាក៏ទាញរត់ផុតទៅខ្លាំងណាហើយសម្រាប់រៀងអ្នកនរគ្នាដែលទំកោឆៃហើយយកពួកនេះគឺល្អមែនតើហើយអាយរត់នេះតម្លៃរបស់វាគឺ20ដុល្លារប៉ុន្តែមានថែមជូនជាមួយនឹងពពួក detox នេះចំនួន1កញ្ចប់ឬក៏យកជាប្រភេទសម្ភារៈសម្រាប់នេះបាន1ណាចាអាយរត់នេះគឺប្រើបានយូរតម្លៃ20ដុល្លារប៉ុន្តែប្រើបានបើសិនជាយើងប្រើពាក់រាល់ថ្ងៃហ្មងណាប្រើរាល់ថ្ងៃប្រើបានមក5ទៅ6ខែបានវាខូចពីព្រោះធម្មតាយើងប្រើជាប្រភេទជែលឲ្យថែមចឹងទៀតពេលដែលបោកទឹកយូរទៅធម្មតាជាសាប៊ូពេលខ្លះយើងប្រើជាតិកាត់ខ្លាំងហើយវាអាចខូចដោយសារអញ្ចឹងប៉ុន្តែអ្នកនរគ្នាបាច់ភ័យទេនៅពេលដែលយើងបោកទឹកអីហើយក៏គស៊ូវាអត់យាដែរណាចាគឺល្អប្រើមែនតើហើយខ្យល់ចេញចូលគឺវាមានរន្ធនិយាយរួមទៅវាប្រហោងទៅទូទៅទូនោះគឺមានខ្យល់ចេញចូលអត់ស្រាក់ខ្យល់អត់អីទាំងអស់ណាចាអញ្ចឹងនេះគឺជាវិធីប្រើសម្រាប់អាយរត់ដែលបញ្ចេញរាងចកេះខ្លាំងសម្រាប់អ្នកដែលគាត់អត់សូវមានរាងកន្លែងចកេះហ្នឹងណាហ្នឹងហើយអញ្ចឹងចាំបានតិចរៀងមើលទៅរៀងហាប់ណែនហើយនឹងចាំបានចកេះខ្លាំងគឺព្រោះអាយនេះគឺអត់ខកបំណងឯណាអញ្ចឹងសម្រាប់ការកំងស្ទេកអាចឆាប់ចូលឬខំមកហាងនេះខ្ញុំបានណាអរគុណបាយបាយ